ូមើលតែឆ្កែបក់ប៉ក់ឥឡូវហ្នឹងមិនស្អីនេះអង្គុយកន្លែងយើងធំថោកអង្គុយក្រោមសំមុំស្អីទេនេះឈរមើលរកមុតស្អីហ្នឹងរឹងឯបានមកពីណាអឺដូចនៅផ្ទះស្ដេចបិសាញអញ្ចឹងតើបានយើងបានរឹកពី3ថ្ងៃរត់ឃើញស្អាតអត់ដូចឈួតហ្នឹងមិនស្អីដែរខាងនេះបិសាចឆ្អឹងសងាប់ហើយបានរុំពេញតាយមកពីណាហ្នឹងក្រៅពុកស្ដេចបិសាចឯងហ្នឹងអេពួកអានេះលួចគ្មានសតពោះពោះឥឡូវហ្នឹងបិសាចនេះបាក់ដោមួយឲ្យតិចចិត្តងាប់ហើយឯណាទឹកហ៎អេផឹកអស់ហើយថោកថោកថោកអូមួយអ្នកខ្លាយយករឿងរបស់គេយកករាតពុករបស់គេហេស្អីហ្នឹងកូនចៅខ້ອຍចេញមកអូមកតាមឯណាហេមកពីណាដើមពូអើសំមិនមុខហ្នឹងមុខនេះឈួតស្អាតតែឯងទៅអាពូនេះតែប៉ែដល់ហើយប្រជុំអត់នេះអប្រជុំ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 កិច្ចប្រជុំគឺបញ្ចប់ត្រឹមហ្នឹងអត់ទៅទៅទៅហេអាអត់ទៅនិយាយផងហ្នឹងអត់ទៅនិយាយអត់ទៅនិយាយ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 ពូឯងត្រូវតែចាក់ក្មេងយំឲ្យយើងដើម្បីឲ្យយើងវេះបេះដូងពោះវាស៊ីយើងនឹងក្លាយជាជីវិតអមតៈចាមៃក្រូហេឈួតអីស្ដាច់វិសាចហ៎ច្រឡំវាតាឌៀងត្រូវឥឡូវណាតាយើងហប់ទៅណាអត់លែងចូលទេចាក់ក្មេងគេចាប់ដាក់ពុកអូយមានណាចាប់ទេប្រាប់ដល់ឈ្មោះស្ដាច់វិសាចទៅគេដាក់ហៀនអីសាក់ម៉ានយើងនឹងអូនេះសាក់ពេញខ្លួនអំជឿមើលអូឡាឡាឡាពូឯងត្រូវបែងចែកជា2ក្រុមនាងនាតត្រូវទៅជាមួយព្រីដាំពោចំណែកឯ Spider Gay បិសាចឆ្អឹងសបិសាចឆ្អឹងខ្មៅទៅជាមួយនឹងផ្ទះដីអូក៏ប្រកាសសម្រាប់ខ្លួនណាណាម្ដងណាក៏នៅក្រោមជើងគាត់ដែរខ្ញុំខ្លាចណាអូយបើវាយចាញ់គេគុំកម្លាំងគ្នាទៅពេលនឹងចាញ់យើងមកហើយហើយគោរន្ទះចាញ់មកឆុងឆាំងឆុងឆាំងអូយមាត់ព្រៀតមកអើយហើយមកខ្លាំងចឹងវិញទៅខ្លួនឯងទៅវិញអេរងឯងខ្លាចពូឯងស៊ីប្រាក់ខែយើងទៅអីឈប់នៅរឿងមួយទៀតរឿងស្អីខ្ញុំវាហើយនឹងស្ដេចបិសាចស៊ីប្រុសខ្លួនគ្នាតើយេមកបើកគេឯងកណ្ដាផងបាយជួសំដងវិញហើយយោរកមានទឹកផងអាឡូដាក់មកកេះហីអឺអឺងែកនឹងខ្លាចដែរអឺអឺបានអញ្ចឹងតើយើងទៅផ្ទះខ្លឹមណាកូនអរគុណម៉ាក់ខំរៀនណាបាក់ណាជំរាបលាមីងចាក់ខ្មួយកូនជំរាបលាម៉ាក់ចាកុំដាលេងដេបដាលឺនៅចាតោះតោះតោះបេឡាគ្លីសភីសេរីបាបេឡាខុកឃីអែនគ្រីមThank you.
តោះយ៉ាងចូលរៀនអឺអស់តោះដល់មកចូលរៀនហើយតោះណែក៏ប្រោកអរគុណណែយ៉ាតូចអរគុណចឹងនេះចាំឡើងឯណែខ្ញុំទៅបន្ទប់ទឹងផ្លែតចេះតបចេះអីខ្លួនឯងទេអុយអីណាបីសាច់ឆ្អឹងខ្មៅងាប់ហើយដូចរឹងហ៊ឹមកុំចេះយើងបីសាច់ឆ្អឹងសងាប់ដូចនំសមកុំញ៉ាំឆាចាំមើលចាប់អីនៅអូដល់ណាតាមើលយើងយុទ្ធសាស្ត្ររំជួយឈុលនេះមកអូយមិនដែលចេះយកចាយខ្លួនឯងអីសោះវៃដឹកវាអីបីសាចោខ្មៅបីសាចោខ្សោយុទ្ធសាស្ត្រព្រះអាទិត្យyou
នៅនេះ